1 2 3 បាទសួស្តីដល់អ្នកអឺបាទ podcast នេះគឺ podcast លើកដំបូងណា ណែអេអេសួស្តីសួស្តីដល់បងតាមដានទស្សនាវីដេអូទាំងអស់គ្នាបាទថ្ងៃនេះយើងចេញចេញ podcast ដោយសារតែឥឡូវដោយសារតែឥឡូវឃើញគេធ្វើ podcast ច្រើនណាមួយយើងមាន experience ច្រើនជាមួយ trip សៀមរាបប្រហែលជាអត់មានវីដេអូវីដេអូនៅលើ YouTube ទេអាចនឹងមានវីដេអូនៅលើ Facebook ឬក៏ TikTok ព្រោះអីដោយសារតែយើងមកខុស vibe អញ្ចឹងអត់សូវមានអារម្មណ៍ថតវីដេអូបែបហើយ ឥឡូវជាមកម៉ានេះមក10ខ្សែណា podcast ថ្ងៃនេះយើងមានរបស់ញ៉ាំបាទគេហៅថា 10ខ្សែ មុខបាំង podcast គឺទីអាងទីអាងឆ្ងាញ់ បាទដាក់កណ្ដាលមក10មក មុននឹងចូលប្រធានបទតាមមកសិន បាទនេះយើងនិយាយ experience ណា experience experience hotel គ្រប់យ៉ាងគ្រប់យ៉ាង OK ហើយប្រធានបទថ្ងៃហ្នឹងគឺ បើខ្ញុំផ្ដោតខាងលើនេះគឺ hotel ណាគេទៅជាមួយនឹង hotel អញ្ចឹងដូចជាឥឡូវនេះម៉ោងខ្ទង់10 10 40ហើយហើយបាទខ្ញុំមានតែទឹកអីទៀតខណៈពេលនេះគឺខ្ញុំនឹងតែមិត្តភក្តិទេគឺគេនៅថាគេតែមួយទេបាទគឺគេថាស្ថានភាពអភិជនព្រោះខ្ញុំគេតែពីរនាក់ទេហើយដូចខ្ញុំដាក់សាតា list story គឺអត់មានអ្នកគេទេហើយតែកន្លងផុតទៅមកយប់ទៅគឺបទពិសោធន៍របស់ខ្ញុំគឺថាល្អហ្នឹងហើយតែឥឡូវនេះគឺស្ថានភាពដែលគេកំពុងតែល្បីតែខ្ញុំអត់ស្គាល់ចេញឈ្មោះទេដោយសារទីមួយគឺវាប៉ះពាល់ទៅដល់គេហៅភ្ញៀវទេសចរឬក៏ចំណូលធ្លាក់ចុះចឹងណាព្រោះ តែតែកាច់ និយាយទៅរឿងជំនឿមួយគឺខ្ញុំមិនមែនថាខ្ញុំមិនជឿទេខ្ញុំជឿប៉ុន្តែខ្ញុំអត់បំពេញហើយខ្ញុំអត់បានបដោតទៅលើអត់និយាយថាអត់ចង់ប្តីផ្ដួលចឹងដោយសារអីកាលណាយើងប្តីផ្ដួលខ្លាំងវាពេកវាធ្វើឲ្យយើងថាយើងយើងយើងត្រូវយល់ថាមនុស្សយើងប្រព័ន្ធប្រព័ន្ធផ្សព្វផ្សាយរបស់យើងគឺវាឆ្ងាញ់អឺវាឆ្ងាញ់ មិននិយាយបើ គឺវាទលំទលាយយល់អត់អញ្ចឹងមានន័យថាបើសិនជាយើងចែកម្លែកអ្វីទៅហើយយើងត្រូវដឹងថាពេលខ្លះមិនមែនថាយើងមិនធ្លាប់ជួបទេអ្នកដទៃក៏គេជួបប៉ុន្តែគេអត់ចង់បង្ហាញដោយសារអីយើងត្រូវយល់ថាពេលដែលយើងបង្ហាញទៅវាប៉ះពាល់អីគេខ្លះយល់អត់អញ្ចឹងដូចឥឡូវអញ្ចឹងអញ្ចឹងឥឡូវខ្ទង់ម៉ោង10អញ្ចឹងខ្ញុំបានឆ្លងកាត់មួយយប់នេះហើយគឺថាល្អបើសិនល្អហើយខ្ញុំអត់បានបំពេញទេណានិយាយយល់គឺខ្ញុំគោរពទេណាតែខ្ញុំដាក់វីដេអូមើលមុននឹងខ្ញុំគឺខ្ញុំសុំខ្ញុំអីត្រឹមតែប៉ុន្តែគាត់ថាយើង ថាយើងផ្សព្វផ្សាយអ្វីដែលมันល្អហើយយើងត្រូវគិតថាអបិយជំនឿវាមានមែនហើយតែថាយើងកុំភ្លេចព្រោះវាដូចជាអាហ្នឹងគេថាតាមអារម្មណ៍របស់យើងស្រឡាញ់ខ្លួនឯងទេដូចជាឥឡូវយើងគិតថាយើងកាលពីក្មេងពេលយើងមួយទឹកឲ្យយើងសាកសម័យបើសិនមួយទឹកទៅមានស្អីមកវាទៅទៅអញ្ចឹងយើងចាប់ដើមមានចាំគិតតែបើតែបើផ្នែកបើអីជាអត់ទេអញ្ចឹងបើសិនជាយើងប្តេជ្ញាឬក៏យើងគិតទៅលើអីមួយអារម្មណ៍ណាមួយអញ្ចឹងពេលខ្លះយើងអាចអាអត់មានសោះយើងបើយើងសម័យសម័យដិតរូបភាពឡើងមកធ្វើយើងខ្លាចទៅយើងចឹងទៅតែចឹងដល់ពេលអ្នកដែលអត់មានបទពិសោធន៍ពេលដែលគាត់ឃើញវីដេអូហ្នឹងហើយគាត់ចាប់ផ្ដើមល្បីឬក៏គាត់អញ្ចឹងអញ្ចឹងបើយើងឃើញជាក់ស្ដែងស្ថានភាពមួយទាំងមូលបែរជានៅតែពីរអ្នកអាហ្នឹងទៅស្អីតាមរយៈអតិពលនៃការផ្សព្វផ្សាយមិនល្អហ្នឹងឯងអញ្ចឹងពេលខ្លះយើងដឹងនេះយើងអាចលាក់ឬក៏យើងគិតថាយើងធ្វើមិនទៅសំខាន់កុំឲ្យតែប៉ះពាល់អញ្ចឹងណាពីព្រោះអីយើងសមអីនេះបាទដូចដឹងស្រាប់អីមកយប់15ដុល្លារអត់មានផ្ទះទេហើយខ្ញុំខ្ញុំចង់ខ្ញុំចូលសួរហើយ10ផ្ទះជាងអត់មានកន្លែងទេហើយមកយប់40ដុល្លារមិន40 38ទៅ40អត់នៅតែគ្មានផ្ទះដេកចុងក្រោយខ្ញុំជិះមកឃើញគេដាក់ស្ងោ5ដុល្លារចូលប្លុកពេលដំបូងដូចព្រឺដែរយីមែនពេលដំបូងខ្ញុំព្រឺប៉ុន្តែដល់ពេលចូលមកនៅទៅដល់ពេលយប់ទៅវាទៅជាអត់អីវិញវាទៅជាអារម្មណ៍មួយដែលអ៊ូអចឹងបែបជាជា vibe មួយឯបើស្នេហ៍យើងគិតល្អយើងធ្វើល្អអាហ្នឹងគឺអារម្មណ៍របស់យើងល្អបរិយាកាសវាល្អតាមហ្នឹងដែរ ហ្នឹងហ្នឹង អាហ្នឹងវាបែបហ្នឹងហើយបើយើងថាប្តីដួលឬក៏មិនអាហ្នឹងគឺវាស្ថានភាពវាទៅតាមហ្នឹងទៀតហើយ បាទនិយាយទៅគាត់ podcast គាត់នេះដូចដូចមិនមែនធ្វើ live YouTube ទៅចែកម្លែក ហើយចូលមកអត់មាននេះហ្មងអត់មានបើកក្បាលអីអូថ្ងៃនេះមានអាំងទៅរើធ្វើបត់ក្តៅតែ អឺបត់ផ្សោតអីគឺចង់ចែកលើតែប៉ុណ្្នឹងទេ ឥឡូវសួរមួយមើលពីមុនយើងមិនបោះតង់រហូតតែអារម្មណ៍បោះតង់ហើយមួយដើរលេងបែកចេះខុសគ្នា ខុសគ្នាដាច់ ខុសមិនខ្លះ មួយបោះតង់ វាដាក់អារម្មណ៍ផ្សេងដែលយើងរស់នៅបែប primitive រស់អស់ក្រោយខ្លួនឯងបែបបរិស័ទព្រៃអត់តែពេលខ្លះអារម្មណ៍យើងវាទៅតាមដែរតែវា fresh បែបនេះបែបទំនើបតែបើគាត់ខ្វល់ថាវាអាចជីវិតទូត្រង់វេទនារត់ផ្ទះបានដេកអាប្រកបានឲ្យបីទៅប៉ះកន្លែងដេកគេល្បីណាចឹងកន្លែងល្បីមិនល្បីគឺសំខាន់ទេគឺត្រូវចេះកែប្រែស្ថានភាពអញ្ចឹងណាហើយខ្ញុំមិនមែនថាខ្ញុំចេះតែខ្ញុំបានព្រៀនទេគឺខ្ញុំសុំឲ្យត្រឹមត្រូវទាំងអស់ហើយខ្ញុំមិនជឿទេតែគាត់ថាកុំឲ្យគ្នាយើងប្តេជ្ញាការប្តេជ្ញាទៅគឺប៉ះពាល់ខ្លាំងមែនដូចឥឡូវមកផ្ទះឡើង5ជាន់ជាងហើយដេក2នាក់មែនខ្ញុំមិនខ្លាចទេខ្ញុំខ្លាចណាស់តែតែយើងថាកាលណាយើងនេះទៅប៉ះពាល់មិនថាខ្លួនឯងអ្នកក្រអ្នកមានគេមានដល់ផ្ទះសំណាក់ឬក៏មានអីណាអត់មានតែយើងយល់ថាចំណូលសេដ្ឋកិច្ចឬក៏ពេលហើយដល់ពេលវាចេះទៅវាចេះជាស្ងប់ស្ងាត់ហើយយើងគិតមើលវាខាតសេដ្ឋកិច្ចឬក៏ខាតប្រយោជន៍ប៉ុណ្ណាអញ្ចឹងណា បាទដល់ថ្នាក់ទៅមើលឥឡូវគាត់បិទភោជនីយដ្ឋានមួយ គាត់ ហើយជាប់សន្តាគារគាត់ គាត់មានខាងគេហើយភោជនីយដ្ឋានមាន KTV ថា បាទ បិទលីងសល់តែសំណាក់មួយទៅព្រឺដែរដល់ពេលមានទៅទៅអត់អីហ្នឹងបើខ្ញុំគឺអាចថាជានិស័យក៏បានដែរអាចថានិស័យយើងមាននិស័យមួយគាត់អញ្ចឹងណាមួយចឹងទៅអញ្ចឹងយើងបើយើងគិតល្អយើងមកដើម្បីនៃសុខអញ្ចឹងគឺគេបានសុខរួយវាជាប្រពុតទៅលោកបាននេះដែរមានសន្តានពួកគាត់អស់នេះគឺគាត់អត់មានថាពលណាដែលអាចមកនឹងយើងបានទេគាត់គាត់ថាគាត់មានថាពលទីទួដើម្បីមកជាក់មកបង្ហាញយើងដឹងតែអ្វីដែលយើងចង់ប្រាប់អ្វីដែលគាត់កាលពីតនេះដែលគាត់ចង់បង្ហាញអញ្ចឹងណាតើហើយយើងអីរួចទៅអានោះគឺតាមនេះទៀត ត្រូវត្រូវត្រូវ ចង់ចេះតែហ្នឹងទេសំខាន់យើងមកក្នុងបំណងល្អយើងមិននឹងអីខ្លាចទេយើងមកមិនមែនមកបំពេញគេឬមកទេគឺយើងមកដើម្បីល្អយើងយ៉ាងណាយើងមកមិនមែនទីមួយគឺចំណូលសេដ្ឋកិច្ចច្រើនចំណាយលុយមិនតិចណា20 30ដុល្លារហើយខ្ញុំមកនេះមិនតិចណាចាក់សាំងហើយមកចាយមកក្នុងខ្ញុំម្នាក់ហ្នឹងដាច់100បាត់ហើយចុះ2នាក់នេះគិតមើលពីចុះមកតាម100នាក់ចូលមួយខែមួយបាទមិនមែនមកតិចណាស់ណាគេគិតមើលទៅថាវាមិនវាចំណូលវាខាត់បងប៉ុណ្ណាផ្ទះមួយទាំងមូលយ៉ាងហោចណាស់មើលថាម្នាក់15ដុល្លារយើងគិតមើលว่าវា5ជាន់មួយជាន់វាយ៉ាងហោចណាស់មក2 4 6 8 10 10បន្ទប់បាទ5ជាន់នេះ50ដល់គុណលុយទៅទៅបើយើងលេង5ជាន់មកគេពីអ្នក30ដុល្លារកាប់ភ្លើងហើយនៅប្រាក់ខែបុគ្គលិកទៅគាត់ពឹងហើយចង់ឲ្យមានចង់ឲ្យគឺបោះផ្លូវតាមរយៈការផ្សព្វផ្សាយមិនល្អរបស់យើងអស់ទៅនេះវា អឺមិនបានចាថាចូលចិត្តដើរលេងណា ពេលខ្លះមែនទេមិនថាឯងមានលុយទេដល់ណាពេលខ្លះវាជាដូនលួងលួងអារម្មណ៍របស់យើងខំតែខំធ្វើការមិនថាមិនថាធ្វើការដើម្បីយកមកដើរលេងរំពើទេយើងធ្វើការហ្នឹងមិនមែនយើងដើររាល់តែខែរាល់ថ្ងៃយើងកន្លះឆ្នាំឬមួយឆ្នាំអីយើងដើរម្ដងទៅពីព្រោះអីតែយើងរកលុយច្រើនពេកពេលខ្លះអាចនឹង stress ឬក៏ពេលខ្លះបានលុយតែយ៉ាងណាពួរទាំងចង់ទុះគូ អឺ បនអត់ដល់ម៉ោងកាយបនអត់តែផុតផុតយល់អត់ចង់ឲ្យយើងអានេះថាសាក់ថ្មជីវិតមិនថាយើងមិនពីមកលុយចែកទេគឺយើងផ្ដល់ក៏ដោយខ្លួនឯងដែលខំពុះពៀធ្វើការហត់អញ្ចឹងយើងត្រូវយកវាមកអាកន្លែងការងារទៅមកហ្នឹងគឺយើងចេញចោលដើម្បីទទួលបាន recover អារម្មណ៍ដែលល្អឡើងវិញហើយយើងមានកម្លាំងចុះពេលធ្លាប់ដល់លេងធ្លាប់មានអារម្មណ៍ឲ្យសប្បាយយើងចាប់ដើមមានអារម្មណ៍មួយកម្លាំងចិត្តអត់លុយអីចង់ដល់លេងអញ្ចឹងងារធ្វើម៉េចគឺប្រឹងនៅឯងចឹងគឺរីកចម្រើនអត់គ្នាហើយហើយកូនមិនមែនដើររាល់ខែដែរព្រោះការដើរលេងនេះមិនមែនបើប្រាក់ខែមកគឺទុកសម្រាប់ដើរលេងហ្មងឯងទៅសំព្រោះយើងមិនឲ្យអ្នកទីទៅកាប់ទុកទុំអីដែរគេណាយើងគិតថាឈាមឈាមសំសំចឹងណា យល់មែនណា trip នេះខ្ញុំសំលុយកន្លះឆ្នាំមកមកគ្រប់ថ្ងៃហ្នឹងយល់មែនមែនបាក់ខែមកអូនឃើញចង់ trip trip ទេ តែមាន plan មុន ហើយមិនចាស់តែមកទេព្រោះសម្រាប់ខ្ញុំរឿងខ្លាច okay ខ្ញុំតែណាក៏ខ្ញុំខ្លាចដែរទទួលស្គាល់ចាស់សម្រាប់ថា តាមខ្លាចរបស់យើងវាមានផ្ដល់ប្រយោជន៍អីវិញដល់ពួកគាត់អ្នកដែលខាងគេហៅ boutique ចឹងណា។ សំខាន់យើងត្រូវដឹងថាបើយើងមិនប្រមាថគេគេមិនធ្វើអីយើង យើងមកក្នុង ឥឡូវយើងយើងអឺប្រៀបធៀបផ្នែកវិទ្យាសាស្ត្រចឹងបើយើងមិនទៅជាប់មិនទៅទាត់ឆ្កែឆ្កែវាហក់ក្បាក់យើងយល់មែនទោះបីជាវាព្រុសក៏ដោយចឹងបើសិនជាយើងមិនជឿកុំប្រមាថ កុំព្រៀនទេ ហើយកុំបើអាចសុំកុំនិយាយតគ្នាពីមាត់មួយទៅមាត់មួយដែលលក្ខណៈថាអូកន្លែងនេះចេះចេះចេះ បើថានិយាយអត់ប្រកបទេពេលហើយទៅយកនិយាយខាងលបោយ៉ាងណាពេលខ្លះរឿងនោះមិនជាម៉ានតែប៉ុន្តែពេលខ្លះគាត់ចង់ទាមទារការចាប់អារម្មណ៍ពេលខ្លះចង់លក្ខណៈយកទៅធ្វើជាអាជីវកម្មលក្ខណៈរកវីដេអូ MMO អញ្ចឹងណា។អញ្ចឹងបើយើងនិយាយធម្មតាពេលមានតែធ្វើឲ្យតាក់ទាញតាមរយៈការបន្ថែមរបស់អញ្ចឹងធ្វើឲ្យអ្នកដែលគាត់ចូលចិត្តស្ដាប់រឿងអញ្ចឹងគឺគាត់ចូលចិត្តស្ដាប់ហើយអ្នកដែលចូលចិត្តស្ដាប់គឺអ្នកដែលខ្លាចជាងគេអ្នកកាន់តែខ្លាចគឺអ្នកកាន់តែចូលចិត្តខ្ញុំហ៊ាននិយាយ និយាយមែនណាមុនថ្ងៃដែលខ្ញុំមកគឺលោតតាក់ទងនឹងសៀមរាបមកសួរថារឿងល្អអត់អត់មានរឿងល្អទេខ្ញុំនិយាយ យ៉ាប់យ៉ាប់ ខ្ញុំហ៊ាននិយាយចឹងហ្មងគឺសិតតែរឿងតាក់ទងនឹងមិនល្អគ្រប់យ៉ាង ជួយដាក់ sticker បាត់បងជួយដាក់ sticker បាត់បង គ្មានផ្លូវទេអូនអញថាមានពេល tracking ចឹង អឺហើយខ្ញុំជ្រុលដៃលើកបាត់ហើយខ្ញុំអត់ចង់បង្ហាញអ្វីដែលមិនល្អដល់យុវជនទេតែអានេះជាកន្លែងយើងដែលលេងហត់យើងយើងឈៀលឈៀលតិចណា អញចេះ chill ហ្នឹងហើយព្រោះខ្ញុំមិនថាខ្លួនឯងហ្នឹងជាល្អព្រោះខ្ញុំរងឯងក៏ធ្វើជាការជាអ្នកអប់រំគេដែរអញ្ចឹងមិនថាខ្ញុំនឹងប្រពុតដែលអាចកាន់ហ្នឹងខ្ញុំក៏ត្រូវការសុបាយតែគ្រាន់តែពេលខ្លះខ្ញុំមិនចង់បង្ហាញលក្ខណៈយើងលក្ខណៈចង់ចង់លក្ខណៈឲ្យតែឈៀលឈៀលលក្ខណៈឈៀលឈៀលមួយកំប៉ុងពីរកំប៉ុងទេខ្ញុំអត់លក្ខណៈត្រៀតមកទេហើយនិយាយទៅធ្វើមួយផ្នែកអត់នេះអត់ទេខ្ញុំធ្លាប់ទេតែខ្ញុំអត់បង្ហាញតែខ្ញុំថាខ្ញុំហ្នឹងគឺផឹកនេះអញ្ចឹងណា កាលពីមុនខ្ញុំនិយាយខ្ញុំក្មេងស្ទៀវហើយខ្ញុំគឺចឹងមែនតែដល់ពេលឥឡូវគឺខ្ញុំផ្លាស់ប្ដូរអារម្មណ៍មួយហ្នឹងហើយព្រោះខ្ញុំដឹងថាពេលដែលខ្ញុំបង្ហាញទៅវាប៉ះពាល់ដល់ច្រើនមែនតែគាត់យករូបតាមចឹងណាតែខ្ញុំបែបយ៉ាងណាឈៀវឈៀវទេ មកឥឡូវ នេះទេព្រោះយ៉ាងហ្នឹងវាល្អតែមកណាបើសិនខ្វះហ្នឹងគឺអត់បានថា អឺចង់ដឹងថាគ្នាយើងដឹងខ្លួនឯងស្រឡាញ់ម៉ូតូពេលពេលណាតែមុនអត់ដែរ អត់ បើមែនខ្ញុំខ្ញុំដឹងតែខ្លួនឯងស្រឡាញ់ម៉ូតូនៅពេលដែលខ្ញុំឈានជើងជិះចេញពីស្រុកខ្ញុំទៅត្រឹមអ្នកលឿងឯងពីស្រុកខ្ញុំទៅអ្នកលឿងដូចជា80គីឡូឯងអឺខ្ញុំចាប់ផ្ដើមរើឃើញខ្លួនឯងនៅពេលដែលខ្ញុំនៅក្នុងមួកសុវត្ថិភាពខ្ញុំស្ដាប់កាសជាមួយនឹងទេសភាពតាមដងផ្លូវខ្ញុំធ្វើវាទាំងអស់រឿងទាំងអស់ហ្នឹងណាវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអារម្មណ៍ហេតុអីក៏អស្ចារ្យមែនយ៉ាងណាវាគ្រាន់តែជាវាលស្រែផ្ទះប្រជាជនពេលខ្លះគ្រាន់តែឃើញផ្ទះប្រជាជនជីវភាពរស់នៅពួកគាត់ក៏ខ្ញុំសប្បាយចិត្តដែរអញ្ចឹងមកខ្ញុំគិតថាអូហ្នឹងហើយគឺជាឯមួយដែលធ្វើឲ្យខ្ញុំអស់ភាពកង្វល់នៅក្នុងខួរក្បាលវាដូចជាវេទមន្តយល់អត់បើសិនមកខ្ញុំធ្វើការទាំងធ្ងន់ក្បាលតែដល់ពេលខ្ញុំចេញផុតពីភ្នំពេញអ្វីៗគឺទៅទាំងអស់ ធ្វើការបនអត់ដល់ អូមួយទៀតសុំប័ណ្ណពិសោធន៍ជិះម៉ូតូធំថ្ងៃនេះខ្ញុំនឹងចែកម្លែកពីរថែបទី1អ្នកជិះម៉ូតូទូចទី2អ្នកជិះម៉ូតូធំអ្នកជិះម៉ូតូធំសុំឲ្យអ្នកជិះម៉ូតូធំចេញមុនចាំខ្ញុំចេញតាមក្រោយ សុំបបសតមិនបបសតរ៉ាបបសតមិន គ្រប់យ៉ាង បាទខ្ញុំជិះម៉ូតូធំខ្ញុំសុំនិយាយពីគុណវិបត្តិរបស់វាមុនអញ្ចឹងទី1ទងន់ធ្ងន់ និយាយរឿងលឺខ្លាចអត់ស្គាល់ ស្រូបទី1 ទម្ងន់ធ្ងន់គឺម៉ូតូធំមួយគឺធ្ងន់ទីពីរទីទីរឿងមិនខ្ពស់តែកម្ពស់ជាបញ្ហាបញ្ហាចោលព្រួយអាហ្នឹងតើតឹងយ៉ាងទេញ៉ាឡាភាពមិនតែនេះតែសំខាន់ទម្ងន់ព្រួយកង់ធំហើយទម្ងន់ធ្ងន់អញ្ចឹងបើសិនជាវាឡើងគីឡូឬក៏ឡើងលក្ខណៈឡើងឡើងឡើងមកខាងអញ្ចឹងវាអាចក្លាប់ឬក៏បោកដួលអញ្ចឹងវាយ៉ាត់មែនតើហ្នឹងរៀបរយពេលយើងឡើងទូឬក៏ឡើងពងជីលើផ្លូវលំចង់ឡើងលើខ្នល់ជាតិអញ្ចឹងស្រាប់តែពេលវាមានអាវាលបាក់កែងកែងក្រែឬក៏កែងតុកហ្នឹងឡើងទៅវាអាចនឹងផ្អៀងមកដួលវិញតែទីមួយហើយកង់វាពជាធំហើយសតទី2ទៅនឹងសាសដល់ពេលខ្លះគឺបើសិនជាយើងចង់នេះយើងកុំយកកម្លាំងធំពេកនៅបើសម្រាប់យើងជិះឆ្ងាយឆ្ងាយអីអានឹងអែមវិញតែសម្រាប់យើងជិះចិត្តចិត្តមកមកយើងឡើងជិះ local ឡើងដល់ចង់ទៅតាមហ្នឹងគេថា recommend អារៀងកម្លាំងធ្វើ150អ the best ហ្មងសាំងក៏ស៊ីតិចហើយយើងអាចជិះធ្វើការបានហើយមិនសូវ maintenance ច្រើនហើយទី2តទៅនឹងការ maintenance ព្រោះវាបើច្រើនវិញទឹកស្អំបាទប្រេងបាតបាទហើយត្រូវមានតម្រងប្រេងហើយត្រូវមានប្រេងជំនួយឬក៏អានេះអានេះគឺថាយើងអ្នកឆ្លាញ់តមែនតែបើថាបើប្រហែលខ្ញុំខ្ញុំខ្ញុំសើដូចបាទខ្ញុំថែមតែដូរតែតម្រងតម្រងប្រេងប៉ុណ្ណឹងហើយនឹងប្រេងបាតទឹកស្អំប៉ុណ្ណឹងឯងហ្នឹងចំពោះតបធំហើយទីមួយទៀតគឺតម្លៃរបស់វារៀងគួរសមដែរតែបើនិយាយយើងនិយាយពីគុណគុណសម្បត្តិរបស់វាវិញទីមួយបងហ្វ្រាំងល្អគឺដាក់នៅដាក់នៅហើយវាប្រើឲ្យបែបអញ្ចឹងអញ្ចឹងពេលដែលយើងជន់ឬក៏អីទៅគឺពេលដែលអស់កង់អាហ្នឹងវាជួយយើងកុំឲ្យបោកដែរព្រោះអីពេលដែលយើងជន់ក៏អស់កង់គឺវាដាច់ហ្វ្រាំង auto បន្តិចហ្មងដាច់ប្រឡែងដាច់ជាប់ដាច់ជាប់ដាច់ជាប់ auto យកហ្មងហើយទី2គឺរត់ឆ្ងាយគឺអែមបាទព្រោះអត់ហត់ទេម៉ាស៊ីនតូចគឺងាងហ្មងយើងមួចម្ងាយឆ្ងាយដល់ពេលអាម៉ាស៊ីនធំចេះយើងរត់តែករងទីហើយអញ្ចឹងមានអារម្មណ៍ថាម៉ាស៊ីនអត់ប្រឹងអញ្ចឹងម៉ាស៊ីនអត់ប្រឹងគឺអត់ហត់បាទអ្នកជាអត់ហត់ទេហ្មងវារត់ស្រួលវារត់វាមកមកទាំងហាមខ្យល់វាទៅវាកំពុងស្រួលខ្លួនវារត់តាមដំណើរវាមកខ្យល់វា OK អាហ្នឹងគឺនេះហើយហើយមួយទៀតគឺនឹងល្អពេលដែលជិះលឿនគឺនឹងហ្មងបាទគឺមិនដាក់នេះទេបាទគឺនឹងដាក់ទៅគឺនឹងស្កល់ទៅហ្មងគឺស្រួលជិះមែនតើបាទតែយ៉ាត់ជិះកន្លែងផ្លូវស្ទះហើយនឹងបាទផ្លូវជាតិបាទផ្លូវស្ទះទៅតែគ្រីមានចាំគឺផ្លូវស្ទះទីទីអាផ្លូវស្ទះគឺវេទនាហ្មងដូចដើមយ៉ាងប្រាប់ទៅបាទជិះយឺតហើយច្បាច់អង្គយ៉ាចុកដៃហើយគីងគើមគីងគើមមួយវាធំទាំងទៅច្រើនហើយទីទីមួយទៀតនោះគឺដៅមែនតើបាទជើងយើងដូចមាត់ស្ងោយ៉ាងព្រោះអត់ទៅទៅមកឲ្យមានខ្យល់បក់ទេព្រោះម៉ូតូវាតែការខ្យល់ខ្យល់ធម្មជាតិដើម្បីបក់បញ្ចុះកម្ដៅម៉ាស៊ីនហើយបើសិនជាវាមិនមានខ្យល់នេះគឺកង្ហារវានឹងអវល auto ហើយអញ្ចឹងជើងយើងបាទគឺចំជះចំចំអាត្រៀមឲ្យហើយគឺឆ្អិនហ្មង ប៉ុណ្ណា ហើយខ្ញុំប៉ុណ្ណា សម្រាប់ខ្ញុំសូមបញ្ជាក់តិចម៉ូតូដែលខ្ញុំប្រើប្រាស់រាល់ថ្ងៃគឺ Honda Wave អត់នេះដឹងហើយ 100 cc ហើយពីភ្នំពេញមកសៀមរាប313គីឡូតែខ្ញុំសូមនិយាយគុណសម្បត្តិមិនចុះ very very safe low budget ដូចខ្ញុំដើរ low budget 30000បាទ អែម ពេញពេញដល់ពេញមកដល់សៀមរាប30000អានិនចាខ្ញុំពេញមកដល់នេះដូចចូល5 10រៀលហើយចាក់5 10ទៀតអស់ពាក់កណ្ដាលទៀតហើយ អញនិយាយបានថា100គីឡូចំណាយអស់តែ10000រៀលទេអញ្ចឹង300គីឡូ300គីឡូខ្ញុំចាក់អស់30000រៀលប៉ុន្តែ30000រៀលដែលខ្ញុំចាក់គឺនៅសល់ប្រហែលជា2លីត្រជាងដែលខ្ញុំអាចជិះ explore នៅក្នុងក្រុងសៀមរាបក៏ដូចជាទៅក្រុងអង្គរតូចឬក៏អង្គរវត្តដែលយើងស្គាល់សៀមរាបគឺថា yes, it's very easy if we travel with a low budget, good. And គុណសម្បត្តិមួយទៀត chill ដែលដោយសារតែវាជាម៉ូតូចង្កឹះលេខអង្គយ៉ាអឺចង្កឹះលេខធម្មតាអត់ប្រើអង្គយ៉ាទេអញ្ចឹងយើងអាចលែងដៃមួយខាងតែពេលដែលយើងចង់លក្ខណៈថាអឺជិះលែងដៃឈៀលឈៀលជាមួយទេសភាពឈៀលមួលតិចតិចត្រឹមកុងទ័រ30ឬក៏កុងទ័រ40បើសិនយើងអត់ overheat ទេតែបើសិនជាម៉ូតូម៉ាស៊ីនធំច្បាស់100%គឺ overheat វាអាចនឹងកុបពេ បាទនិសាមិញដល់ជិះទៅ Top State បាទ ទាំងហៅធ្វើចោល20ដងជើងជះមកកណ្ដាលដល់ជើងមក អឺបើនេះនេះដោយសារម៉ូតូគាត់ម៉ាស៊ីនរៀងទូចដែរទេទេហាតែបើដូចម៉ូតូម៉ាស៊ីនធំដូច GS 1200 M 1000 S 1000ឬក៏ R1 អីហ្នឹងម៉ាស៊ីននិយាយទៅ600ឡើងគឺខ្ញុំហ៊ាននិយាយ100%ផ្ទះតែចាប់កន្លះម៉ោងចង់គប់បែអញ្ចឹងក៏វារឿងល្អមួយដែរក៏ប៉ុន្តែគុណវិបត្តិប្រព័ន្ធសុវត្ថិភាពប្រាំងមុខប្រាំងក្រោយគឺវាមិនមែនជាប្រភេទជាប្រាំងគៀបដែល ABS ដែលអាចជំនួយដល់ការបញ្ឈប់ល្បឿនអតិបរមាឲ្យឈប់ភ្លាមភ្លាមដូចជាម៉ូតូគេទំនើបទេក៏ប៉ុន្តែពេលខ្លះក៏វាស៊ីសងទៅលើយើងអ្នកបើកដែរបើមិនជាយើង reflex លឿន OK ឧបសគ្គនៅខាងមុខយើងចេះអបលេខយើងចេះចាប់ប្រាំងស្មានប្រាំងមុខក្រោយ OK សុវត្ថិភាពក៏ប៉ុន្តែវាមិនដូច system ទេទទួលស្គាល់មួយទៀតវាម៉ាស៊ីនតូចវាអាចនឹងប៉ះពាល់ដល់ការវ៉ាជែករបស់យើងព្រោះតាមបទពិសោធន៍ដែលខ្ញុំជិះច្រើនដែរគឺការវ៉ាជែកគឺវាពេលខ្លះយើងពិបាកសម្រាប់ចិត្តក្នុងការវ៉ាជែកយើងគិតថាម៉ូតូយើងម៉ូតូយើងម៉ាស៊ីនទូចតែយើងចំណាយពេលប្រហែលដើម្បីវ៉ាឡាននឹងមួយ បើមានបើមានឡានមុខទៀតតែគួរវ៉ាតែគួរវ៉ាឬអត់ព្រោះបើសិនជាវ៉ាខ្លាចអត់ផុតខកសើរហើយខ្លាចមានអ្នកមកពីក្រោយទៀតយើងបាក់ថ ព្រោ យ ះបើតាមស្តង់ដារដូចជាតែ10វិនាទីឯង 6យូរផុត6 6ឯងណែអាចចន្លោះហ្នឹង6វិនាទី 6វិនាទីមិនវ៉ាផុតវ៉ាផុត អញ្ចឹងបើសិនជាយើងឡើងវ៉ាលើសហ្នឹងទោះថាម៉ូតូយើង 100 cc យើងអាចសន្ទុះបើយើងអាចអត់ទេអញ្ចឹងពេលខ្លះខ្ញុំខ្ញុំនិយាយមែនណាខ្ញុំនៅជិះក្រោយកុងតឺន័រពេលខ្លះ5គីឡូទៅ6គីឡូអានោះវាជាមួយដែរយ៉ានេះជាបទពិសោធន៍របស់ខ្ញុំប៉ុន្តែមួយ trip នេះវា smooth everything smooth ដោយសារយើងចេះយល់គ្នាចេះជិះជាក្រុមយល់ពីសញ្ញារបស់គ្នាដែលផ្ដល់ឲ្យអាយ៉ាហ្នឹងមានតែប៉ុណ្្នឹងទេឥឡូវ ហើយ ខ្ញុំ ខ្ញុំដំបងមកបានដល់ក្រាមអាយល់សញ្ញាគ្នាហ្នឹងអាយើងប្រឹងការតាមអាអ្នកមុខគេគាត់ថាយើងដេញគ្នាវាកាត់រមួលថែមអាដេញ អាអញរើសួរដែរនួសួរថាចេះយើងជិះម៉ូតូយើងយើងគួរតែចេះយល់ពីគ្នាអត់ ព្រោះយើងអាចនិយាយគ្នាដូចនៅយើងលើដីឬក៏នៅអង្គុយនិយាយគ្នាលឺកើតទេព្រោះលបឿនថ្លង់សលេងបរិយាកាសថ្លង់សលេងម៉ូតូហើយលបឿនហើយចម្ងាយឆ្ងាយទៀតគេថាបាក់ទៅទៅបើយើងអាចយើងមានសញ្ញាឬអីអាហ្នឹងស្រួលសញ្ញាដែលសំខាន់ៗមិនសញ្ញាមកនិយាយចាក់សាំងបាត់ឆ្វេងបាត់ស្ដាំឈប់ឲ្យប្រយ័ត្នឬក៏មិនឬក៏បាត់គ្នាចេះចាំគ្នាអញ្ចឹងកុំឲ្យបាត់គ្នាបាត់បាត់ទៅទៅដល់មុនទៅចាំចាប់ឈប់បាត់ចោលបាទព្រោះអ្នកខ្លះពេលខ្លះអ្នកក្រោយគ្នាមានបញ្ហា បន្ទាន់នេះឈប់យើងគាត់មិនគាត់មិនអាចសុំមកហៅយើងបានព្រោះមុំតាមយើងទាន់ហ្នឹងដឹងដឹងតន់នៅកន្លែងណា យ៉ា បាទអញ្ចឹង ខ្លះយ៉ាមែនតើទៅនេះខ្ញុំចង់ចែកម្លែកអ្នកដែលទើបតែចេះចេញ trip ដោយសារ ទី style ណាដែរគាត់ថាខ្ញុំមានបទពិសោធន៍ល្មមដែរ អឺបទពិសោធន៍ខ្ញុំមានមិនច្រើនមួយជីវិតដែលខ្ញុំចេញ trip ដូចជា4 5ដងទេច្រើនឆ្នាំហើយតែអាចនិយាយបានថាខ្ញុំមើលវីដេអូច្រើនដែរអញ្ចឹងខ្ញុំមានបទពិសោធន៍ពីខ្លួនឯងផ្ទាល់ក៏ដូចជាវីដេអូតាម YouTube Facebook អ្នកដែលចេញគេជា team យើងមិនអាចទៅឆ្កយឆ្កយម្នាក់ឯងបានទេយើងត្រូវចេះគ្នាផែនការដូចខ្ញុំនឹងគាត់អញ្ចឹងតែពីរនាក់មែនពីរនាក់ឡើងទៅគេហៅថា team ហ្នឹងឧទាហរណ៍ថាស្អែកហ្នឹងខ្ញុំត្រូវទៅណា OK ពីភ្នំពេញទៅសៀមរាបខ្ញុំត្រូវចូលកន្លែងណាខ្លះខ្ញុំត្រូវប្រាប់គ្នាខ្ញុំត្រូវប្រាប់ដល់ដំណឹងឲ្យគ្នាមិនទេ បានមើលអញមើលឲ្យបទវីដេអូ ផ្ដល់ដំណឹងឲ្យគ្នាអស់យើងត្រូវឈប់ណាខ្លះកំពង់ថ្មព្រៃប្រាស់ដល់ទៅកំពង់ធំឬក៏ឈប់ត្រឹមស្ទងអង្គយើងមួយអានេះគេហៅថា plan trip យើងមិនមែនចេះតែទៅទៅទៅទេមួយវិញទៀត OK បើសិនជាយើងអ្នកទៅតែ ប្រឡូកក្នុងវិស័យហ្នឹងទេយើងគួរតែស្វែងយល់អំពីសញ្ញាព្រោះទស្សនភាពនៅលើបងដងផ្លូវអ្នកដែលនៅខាងមុខនិងអ្នកដែលនៅខាងក្រោយគឺយើងមើលខុសគ្នាខ្ញុំហ៊ាននិយាយចឹងមកខុសគ្នាអត់ច្រើនម៉ែត្រទេ ពេលខ្លះពេលខ្លះអ្នកមុខមើលអត់ដឹងដូចអ្នកក្រោយណាវាបាឡានព្រោះអ្នកក្រោយគេនៅចម្ងាយរហឡានមើលចឹងអញ្ចឹងអ្នកនៅមុខនៅគៀកឡានមើលឃើញបាំងឡានទាំងអស់ហ្មង វាមួយយ៉ាងម្នាក់ អ្នកនៅក្រោយយើងអាចមើលចម្ងាយដឹង តែអ្នកនៅក្រោយយើងអាចមើលបានឆ្ងាយយល់តែអ្នកនៅខាងមុខអាចមើលឧបសគ្គនៅខាងមុខបានច្រើនជាងអ្នកនៅខាងក្រោយតែអីអ្នកខាងក្រោយគេបាំងឡានព្រោះយើងត្រូវបាំងឡានហើយអូពេលខ្លះត្រូវមានក្មេងឆ្លងផ្លូវចាស់ចាស់ឆ្លងផ្លូវ OK យើងត្រូវបោះដែរ បើបោះដែរមិនទាន់ទេអ្នកមុខអ្នកអ្នកក្រោយចាប់ដល់មើលអ្នកមុខជាតិអីផងដល់ពេលទៅអត់បោះសញ្ញាគ្នាពេលទៅព្រុចមើលឲ្យព្រួយយើងទុកចិត្តអ្នកមុខអ្នកមុខថាអត់អីអត់អីទេអត់មានសញ្ញាគ្នាអញ្ចឹងដល់ពេលទៅលីកលុកក្លុកទៅមានណាបាក់បាក់ជើងចោលដល់ មួយវិញទៀតតកតងនឹងការនាំផ្លូវអ្នកដែលនាំផ្លូវយើងត្រូវព្យាយាមធ្វើម៉េចកុំឲ្យដាច់គ្នា ដាច់ឈប់ចាំដាច់ឈប់ចាំ បើសិនជាអូនថាក្នុងផ្លូវលក្ខណៈថាផ្លូវកែងយើងត្រូវព្យាយាមធ្វើម៉េចសញ្ញោឲ្យបានឆ្ងាយបំផុតបើតាមស្តង់ដារគឺ20ម៉ែត្រអញ្ចឹងយើងត្រូវអាប់បន្ថែមចំនួនប្រវែងនឹងទៀត OK ពីមុនយើង20ម៉ែត្រឬក៏10ម៉ែត្រយើងសញ្ញោប៉ុន្តែដល់ពេលយើងត្រូវនាំផ្លូវគេយើងត្រូវផ្ដល់សញ្ញាឲ្យបានមុនឆ្ងាយតាមដែលត្រូវឬក៏50ម៉ែត្រតិចណាស់ក៏ត្រូវ50ម៉ែត្រដែរដូចខ្ញុំនាំផ្លូវអញ្ចឹងខ្ញុំដឹងថាអូខាងមុខហ្នឹងគឺត្រូវបត់ស្ដាំខ្ញុំមើលថាអូមកខ្ញុំសញ្ញោយកតែតែអីពេលខ្លះបើយើងចិត្តដល់យើងបានសញ្ញោគាត់អាចនឹងបាំងឡានគាត់អត់ឃើញយើងដល់ពេលយើងបត់ទៅបាត់គឺគាត់ទៅត្រង់ហ្នឹងគាត់គិតថាយើងទៅត្រង់អញ្ចឹងគាត់អាចនឹងតាមយើងគឺដាច់គ្នាអាហ្នឹងរឿងមួយបើសិនជាយើងនាំផ្លូវគេពេលខ្លះខ្ញុំទទួលស្គាល់ថាពេលដែលយើងជិះយើងហែបជាមួយនឹងបទចម្រៀងនៅក្នុងវិជ្ជារបស់យើងជាមួយនឹងទេសភាពគឺយើងមួលដឹងអញ្ចឹងពេលខ្លះអាចនឹងដាច់គេអញ្ចឹងអឺដល់ផ្លូវកែងទោះបីជាយើងយ៉ាងម៉េចក៏ដោយបើយើងដឹងតែខ្លួនឯងដាច់គេសុំបន្តទៅក៏សុំកុំបន្តទៅមុខយើងត្រូវឈប់នៅកន្លែងកែងហ្នឹងដើម្បីគេ ទៅទៅមុខ អញ្ចឹងវាល្អដែរដែលយើងមិនប្របាច់បាក់អូពេលទៅឈប់ចាំ បើមានយើងដល់កណ្ដាលដាច់ទៅមិនចាប់ដល់មានអារម្មណ៍មួយគឺអត់ឡើងសុបាយដល់ខឹងគ្នាជាតិចេះចាំគ្នាឬក៏ជាជាអញ្ចឹងចឹងធ្វើអា plan យើងគិតថាសុបាយសុបាយហ្នឹងគេថារឿងមិនតិចដែរព្រោះមើលមុខគ្នាចាប់ទៅថាអត់សឹងថាផ្ទះវិញក្បាលណាគេពេលចឹងបែបណាតែងឡើយវាជាម តែអត់ពីឯងអត់ពីឯងឥឡូវចង់ប្រៀបធៀបដែរប្រៀបធៀបជាមួយយើងបោះតង់នេះមកចឹងដែរ ម្យ៉ាងម្យ៉ាង យ៉ាង អញនិយាយថាណានេះល្អយ៉ាងយ៉ាង បើសម្រាប់ខ្ញុំប្រៀបដូចជាមនុស្សដែលចិត្តហល់ដែរត្រូវម្នាក់នោះអញក៏ពីត្រូវរបៀបយើងញ៉ាំបបរយើងធ្លាប់តែដាក់ម្ទេសឆាតែឥឡូវវាដូចមានអារម្មណ៍ថា feeling OK យើងអស់ឆាយើងមកនេះយើង enjoy ជាមួយទេសភាពយើង enjoy ជាមួយគ្រប់យ៉ាងនៅនេះOK ទៅសមុទ្រ enjoy បែបផ្សេងសមុទ្របែបបែប refresh ជាមើលទៅស្ដាប់ទៅសមុទ្រអារម្មណ៍បែបស្ងប់ស្ងាត់ចឹងទៅទៅថំទៅទៅទៅព្រៃភ្នំបែបយើងទៅ explore ដល់ណាខាងសាច់ឬក៏ទៅលក្ខណៈរកបែបបែបគឺដែលលក្ខណៈអត់ប្រើរបស់ដែលផ្ទាល់ផ្ទាល់លក្ខណៈទៅរើអស់បាច់ប្រើហ្គាសដាំបាយអត់មានឆ្នាំងត្រូវការយកបយកមកអីដូចឆ្នៃប្រឌិតយកបណ្ដោយធ្វើឲ្យអាចទៅទៅរួចបានអាហ្នឹងបែបមួយយ៉ាង ខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ខាងបោះតង់ហ្នឹងគេគឺយើងអត់មានដែលអីដែលអាចគឺដើមមកជំហានគឺគិតមកជំហានឧទាហរណ៍ថារើកន្លែងដេកកន្លែងជំរាលទំនាបកន្លែងហ្នឹងអាចទឹកលិចអត់ OK រើហើយអូទៅរកកន្លែងណាគឺថាវាធ្វើឲ្យគូក្បាយគឺដូចនិយាយត្រង់មកសៀមរាបនេះខ្ញុំដូចមានអីបញ្ចេញជាខ្លួនឯងទេបាទដោយសារតែគ្រប់យ៉ាង ស្រាប់ គឺខ្ញុំ ទាំងអស់ ស្រាប់ទាំងអស់ដោយសារមកតាមការ review ទាំងអស់ខ្ញុំនិយាយត្រង់នំបញ្ចុកទឹកប្រហុក នំបាក់បិននំបញ្ចុកអឺ បាំងទីកូ កូ ន នលតឆាបាយមាន់ដល់ថ្នាក់បាយមាន់កន្លែងណាក៏ខ្ញុំអត់ទៅញ៉ាំដែរគឺខ្ញុំមកតាមការ review ហ្នឹងមានអារម្មណ៍ថាអត់មានអារម្មណ៍ខ្លួនឯងថាគឺ អត់ចេះឡើយ មិន ថ្មី មិនអញ្ចឹងទេអញដើរលេងនេះមិនមែនអញ្ចឹងទេគាត់ថាធ្លាប់តែមានថាធ្វើម៉េចដើរមកជំហានកម្មវិធីយ៉ា ចូលដល់ការផ្សព្វផ្សាយគឺវាខ្លាំងពេលខ្លះគឺគិតថាអ្នកដែល review គឺគេហៅឲ្យល្អគឺល្បីគឺតិចដាក់ដាក់តិចដាក់យកហ្មងហ្នឹងបែបហ្នឹងតែដល់អ្នកខ្លះពេលខ្លះឡើយខ្លះគាត់ឆ្ងាញ់ដែរគាត់ខ្វះការ review គាត់ខ្លីហ្នឹង មិនការ review ទេខ្វះទីផ្សារការ ក៏ ធ្វើ អាវ៉ា ទីផ្សារ ត់ខ្លាំងមែនទេខ្ញុំថាហ្នឹងគឺផ្សព្វផ្សាយល្អគឺល្អផ្សព្វផ្សាយមិនល្អគឺប៉ះពាល់ខ្លាំងតែ មានអារម្មណ៍ថាការផ្សព្វផ្សាយឥឡូវពេលដូចជាអាវុធ បំបំ social media ខ្លាំងព្រោះកាលមុនយើងរស់ពឹងតាមរយៈទូរទស្សន៍តែទូរទស្សន៍គេផ្សាយមើលមើលគេផ្សាយមើលអត់ឥឡូវបានទេព្រោះទូរស័ព្ទយើងមានផ្នែកណាគេមានព័ត៌មានគឺថតផុសយកហ្មងអញ្ចឹងបើយើងថតមិនល្អគឺអ្នកទួលគឺមិនល្អយើងថតបើយើងថតទៅល្អគឺអ្នកទួលគឺល្អហ្នឹងគឺបែបហ្នឹង ចូល3អត់ត្រូវទាំង3និយាយទៅឥឡូវនេះអ្នកណាក៏សារព័ត៌មានដែរ ណាច់ទី4អត់សារព័ត៌មានឡើយ យើងមិនអាចចឹងបានថាពេលខ្លះឃើញខ្ញុំធ្វើវីដេអូខ្ញុំគិតថាខ្ញុំអត់មានអតិពលទេមាន ក៏ពេលខ្លះយើងមិនចង់ឲ្យវាចេញដូចចង់ថាតើស្រួល ទោះបីជាវាមិនសូវមាន view ច្រើនក៏ដោយ ចង់ល្បីលឿនងំក៏ឥឡូវតែគាត់ល្បីដោយគេថាល្បីដោយមានកិត្តិយសមិនងាយទេបាទល្បីដែរពេលនេះគឺលឿនអាហ្នឹងលឿនបាច់ចាប់តែមិនបានមកទេព្រោះចង់ឲ្យល្បីដោយអត់វាអត់ល្បីនឹងបានយកស្អីទៅព្រោះល្បីក៏នៅតែប្រឹងធ្វើការគេមិនល្បីក៏នៅតែប្រឹងចំកាពះខ្លួនឯងដែរមិនមែនល្បីទៅម្លែងនេះណា ចា យល់ មន់ជាតិដែរ វា ជាតិហ៎ តែក៏រស់អត់ស្ងាញ់ អាំងទាំងបើអាំងទាំងបើ ដឹង មានអារម្មណ៍ជាតិជាងអាំងទឹក ខេជីវីបាទបាទចង់ថតខាងតើមានតែពេលនេះមានតែហេតុចាស់តែដែរបើមិនតតែជួយបាទ អឺអាចនឹងខ្លីបើតាមស្តង់ដារ podcast គឺមិនខុសបានតែព្រោះតែពួកខ្ញុំលើកទី1តែសុំទៅត្រឹមប៉ុណ្ណឹងអរគុណអ្នកនរបានតាមដានទស្សនា បាយបាយ ចូលថ្មអញ